ជម្រាបសួរបាទខ្ញុំបាទប៊ុនធីមចាងវាងរបាយការណ៍ថ្មីថ្ងៃនេះថ្ងៃទី13ខែមករាឆ្នាំ2026ខ្ញុំបាទមកដល់បាទហៅថាច្រមុះជ្រូកបាទច្រមុះជ្រូកនៅក្នុងអឺអឺឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់នេះបាទឃើញទេពួកអាចោឆ្លៀនពៀនអាចោសៀមអាចោថៃវាពាត់លបងដាក់កលាលុះពាត់យកការដ្ឋានសំណង់ទឹកដីកម្ពុជាយើងបាទពេលនេះទៅព្រំដែនឆ្ងាយណាស់ទៅកន្លែងវាពាត់ដាក់កលាលុះច្រើនមែនទែន ឡានលុះវាដាក់វែងមែនទែនបងប្អូននេះខ្ញុំមកจะស្ដែងឥឡូវនេះឃើញថាតោបងប្អូនប្រជាពលរដ្ឋអត់ទាន់បើកលក់ដូរទេស្ងាត់ស្ងាត់ធម្មតាបាទស្ងាត់ណាស់ហើយមានពលរដ្ឋមកនៅមួយមួយបាទអត់ទាន់បានមកនៅច្រើនទេមកនៅមួយមួយទេបាទនេះពាត់លួសវាដាក់លួសច្រើនណាស់វាបិទអសដាក់ហាមចូលតំបន់ហាមឃាត់ហឹមយោធាថៃវាដាក់ចឹងហើយវាដាក់ថាហាមចូលតំបន់ហាមឃាត់របស់យោធាថៃ បាទបងប្អូនយើងឈឺចាប់ណាស់យើងឈឺចាប់បំផុតដែលពួកអាចោឆ្លៀនពៀនអាចោសៀមអាតបថៃនេះវាលោបយកទឹកដីកម្ពុជាយើងបាទនេះជាសង្វេគបំផុតស្នើសុំឲ្យអន្តរជាតិគ្រប់បណ្ដាប្រទេសអាគ្រប់ពិភពលោកបណ្ដាប្រទេសលើពិភពលោកមេត្តាជួយកម្ពុជាផងបងប្អូនឃើញហើយនេះវារំលោភឆ្លៀនពៀនយកពិតប្រកបនោះផ្សែងហុយដល់វាដុតអីនេះបងប្អូនមានផ្សែងហុយហុយនោះវាធ្វើត្រង់សេវាលើកទង់ជាតិវាបងប្អូនល្វិចល្វិចបាទ នេះគឺជាក់ស្ដែងបាទសូមអរគុណសូមជម្រាបលា